មានមិត្តភក្តិខ្ញុំម្នាក់គិតមកណែនាំខ្ញុំនោះឲ្យប្រើផលិតផលធ្វើមិច3អាធ្វើមិច3នេះផលិតផលនេះក្រោយមកខ្ញុំអត់ជឿគាត់ទេខ្ញុំថាវាមិនដែលពួកម៉ាវាមិនដែលណាផលិតផលគិតតែលៀបសោះអត់លៀបនឹងវាជាគាត់ថាបងអីសាកមើលសិនទៅខ្ញុំថាសាកមិនទេវ៉ៃគាត់គាត់ធ្វើដូចពេតអញ្ចឹងគាត់យកមកលៀបតាមជីបចរខ្ញុំជីបចរដៃនេះជីបចរកលក្ខណៈជីបចរកហ្នឹងហើយគាត់លៀបកលៃដែលឈឺទៅពេលគាត់លៀបឈឺវាដូចជាមិនគួរឲ្យជឿក្រោយ10នាទីវាដូចជាស្រាលវាមិនតឹងខ្ញុំដើរត្រូវមែនទេនៅពេលដែលក្រោយមកវាធូរបន្តិចតាពុកម៉ែមីមីងកំពុងតែមានជំងឺរ៉ាំរ៉ៃប្រឹងព្យាបាលយូរហើយនៅតែមិនធូរសះស្បើយមែនដែរឬទេនេះណែគ្រឿងហ្វឺមិច3អាចជួយពុកម៉ែបានគឺគ្រាន់តែយកមកលាបតាមសរសៃជីបចរនោះជំងឺលោកអ្នកនឹងធូរសះស្បើយក្នុងរយៈពេល2សប្តាហ៍មិនបាច់លេបមិនបាច់ផឹកនិងមិនបាច់វះកាត់គ្រឿងហ្វឺមិច3ជួយសម្រួលបញ្ហាជំងឺដូចជាឈឺសន្លាក់លើឈាមស្ទះសរសៃឈាមខ្លាញ់រុំសរសៃឈាមខ្លាញ់រុំបេះដូងស្លាប់មួយចំហៀងខ្លួនទុនដៃទុនជើងរមួលក្រពើចុកសរសៃឬដងបាតឬដងច្រមុះដុសសាច់ច្រមុះអាលែកស៊ីច្រមុះបញ្ហាថ្លើមគ្រប់ប្រភេទទឹកនោមផ្អែមក្រពះពោះវៀនបាយមិនបានសម្រាប់មិនលក់និងជំងឺរ៉ាំរ៉ៃជាច្រើនមុខទៀតដែលរៀបរាប់មិនអស់បាទជម្រាបសួរខ្ញុំបាទឈ្មោះមីងទីនបាទខ្ញុំរស់នៅខេត្តសៀមរាបភូមិត្រពាំងសេះឃុំកូចោខេត្តសៀមរាបនឹងឯងបាទនេះជាទីតាំងភូមិណាត់របស់ខ្ញុំហើយឥឡូវបច្ចុប្បន្នខ្ញុំរស់នៅភូមិត្រាំងឃុំបឹងដូនប៉ាខេត្តសៀមរាបដដែលបាទខ្ញុំបានប្រើផលិតផល Firmix 3នេះតែកន្លះខ្លងទេប៉ុន្តែមិត្តភ័ក្ដិខ្ញុំគាត់បានណែនាំឲ្យខ្ញុំនោះប្រើមួយខ្លងទៅពីរខ្លងបានជាជំងឺខ្ញុំប៉ុន្តែខ្ញុំប្រើតែមួយខ្លងវាមានប្រសិទ្ធភាពជំងឺខ្ញុំនោះវារ៉ាំរ៉ៃយូរហើយតាំងពីអាយុ16 17ឆ្នាំនឹងព្រោះកាលនោះខ្ញុំចូលចិត្តទាត់បាល់ហើយខ្ញុំជាកីឡាករម្នាក់ដែរក្នុងសាលាហ្នឹងហើយគេហៅថាអ៊ុយ16ហ្នឹងដល់ពេលក្រោយមកខ្ញុំមានអាបញ្ហាជង្គង់នៅខ្លាំងមែនទែនតែម្ដងដល់ពេលទៅហើយយូរយូរមក3រៀងរាល់ពី6ខែទៅមួយឆ្នាំម្ដងខ្ញុំតែងតែឈឺជង្គង់ហ្នឹងមកវិញរោគចាស់ហ្នឹងវាសើរើមកវិញខ្ញុំពិបាកខ្ញុំរោគថ្នាំច្រើនណាស់លេបថ្នាំក៏លេបស្អីក៏លេបថ្នាំមិនក៏ខ្ញុំរកអស់ហើយទៅពេទ្យក៏ខ្ញុំទៅទីណាខ្ញុំទៅកៅអែគ្រឿងស្គុតបិទអាណាថ្លៃមិនក៏ខ្ញុំធ្វើប៉ុន្តែខ្ញុំនៅតែអត់បានផលដល់ពេលតាមានមិត្តភក្តិខ្ញុំម្នាក់នឹងមានមិត្តភក្តិខ្ញុំម្នាក់គាត់មកណែនាំខ្ញុំនោះឲ្យប្រើផលិតផលស្អីគេទេធ្វើមិច3អាធ្វើមិច3នេះផលិតផលនេះក្រោយមកខ្ញុំអត់ជឿគាត់ទេខ្ញុំថាវាមិនដែលពួកម៉ាវាមិនដែលណាផលិតផលគិតតែលៀបសោះអត់លៀបនឹងវាជាគាត់ថាបងអីសាកមើលសិនទៅខ្ញុំថាសាកមិនទេវ៉ៃគាត់ធ្វើដូចពេតអញ្ចឹងគាត់យកមកលៀបតាមជីបចរខ្ញុំជីបចរដៃនេះជីបចរកលក្ខណៈជីបចរកហ្នឹងហើយគាត់លៀបកលៃដែលឈឺដល់ពេលគាត់លៀបឈឺវាដូចជាមិនគួរឲ្យជឿក្រោយ10នាទីវាដូចជាស្រាលវាមិនតឹងខ្ញុំដើរត្រូវមែនទេនៅពេលដែលក្រោយមកវាធូរបន្តិចជួនអីហ្នឹងមានមិត្តភក្តិខ្ញុំនោះមកជួបជុំគ្នាចុះមិត្តភក្តិមកពីឆ្ងាយមកលេងគ្នាម្ដងគាត់មួយនោះរយកកហើយគាត់មួយទៀតនោះចុកពោះតែគាត់លៀបរាងក្រាស់បន្តិចដែរគាត់លៀបកទៅគាត់លៀបទៅវាបាត់ខ្ញុំថាអេវាមិនដែរវាមិនដែរសាកសិតមែនដល់ពេលហើយខ្ញុំអត់ព្រឺអីទេដូចជាបាត់មែន
ទៅខ្ញុំក៏យកផលិតផលគិតទៅសាកសិនឲ្យខាគិតពួកម៉ាក់ខ្ញុំសុំផលិតផលគិតទៅសាកសាកបើជាខ្ញុំឲ្យលុយគាត់ខ្ញុំថាអញ្ចឹងណាបើជាខ្ញុំឲ្យលុយគាត់ខ្ញុំសាកដល់ពេលទៅសាកទៅបាន3ថ្ងៃក្រោយមកវាឈឺលឹះដើមឈឺមួយគុណជា3ជា4ជា5ខ្ញុំក៏ភ័យទេទៅសួរគាត់គាត់ថាលៀបទៀតលៀបទៅល្អអាហ្នឹងហើយប្រពន្ធខ្ញុំក៏ជំរុញថាបើឯងលៀបទៀតបើបងឯងមិនលៀបទេយើងធ្វើមិនដឹងតែផលិតផលនោះវាប្រកែមិនប្រកែដល់ពេលក្រោយខ្ញុំក៏លៀបលៀបវាទៀតដូចបងអត់ដូចមិត្តភក្តិខ្ញុំថានឹងមែនមកទឹកក្រោយវាបាត់ខ្លួនវាហ្មងខ្ញុំអស់ចាខ្ញុំទៀបលៀបបានតែកន្លះខ្លងនេះខ្ញុំស្ដាយហើយខ្ញុំទៅប្រាប់ឪពុកខ្ញុំអូភ្លេចមួយទៀតខ្ញុំមិនមែនឈឺតែជង្គង់ទេវាមានចង្កេះរបស់ខ្ញុំវាកប់សរសៃខ្លាំងមែនទែនហ្មងហើយនឹងជំងឺលើសឈាមដែលខ្ញុំមានជាអចិន្ត្រៃយ៍នោះវាតែងតែថប់ដង្ហើមព្រោះឈាមខ្ញុំ16ដល់ពេលដែលខ្ញុំប្រើផលិតផលនេះហើយខ្ញុំដូចជាមិនដែលវាឈាមទៀតទេឥឡូវព្រោះវាអត់ដែលងុងុយអត់ដែលស្ពឹកសពុនក្បាលអីទេឥឡូវវាដូចមានលក្ខណៈថាធូរទៅខ្ញុំយកទៅឲ្យឪពុកក្មេកខ្ញុំប្រើដល់ពេលដែលគាត់ប្រើគាត់ថាអីប្រើរួចហើយគាត់ក្រុន3ថ្ងៃគាត់ពីមុនគាត់ធ្លាប់បាក់ស្មាម្ដងកាលសម័យជីរ៉ែមាសហើយអីទៅណាសម័យយូរហើយសម័យឆ្នាំ90ហ្នឹងដល់ពេលទៅក្រោយមកទៅគាត់ជំងឺនោះវាតែងតែរើស្ដៀងស្ដៀងទៅខ្ញុំជាងឯងដល់ពេលទៅគាត់លៀបអាហ្នឹងទៅវាអន់គាត់ឈឺជង្គង់ហើយនឹងឈឺឆ្អឹងខ្នងនឹងស្មារបស់គាត់នឹងឯងជាជំងឺរ៉ាំរ៉ៃដែរដល់ពេលទៅគាត់លៀបហើយគាត់គ្រុន3ថ្ងៃគាត់ភ័យដែរខ្ញុំថាខ្ញុំថាប៉ែមលេបថ្នាំអីមកពីអាលៀបអាថ្នាំនេះឯងលៀបទៀតខ្ញុំថាដូចមកម៉ាក់ខ្ញុំម្ដងថាលៀបទៀតលៀបតែបាត់ពេលគាត់លៀបកន្លះខ្នងវាបាត់ប៉ុន្តែផែជីវិតតិចពេកទៅមិនគាត់ជំរុញខ្ញុំមកទៅជួបពួកម៉ាក់កូនឯងទិញមកឈុតមកទៀតពីរឈុតមកទៀតខ្ញុំទៅលៀបហើយខ្ញុំសុំផ្ដាំទៅបងប្អូនប្រជាពលរដ្ឋខ្មែរកុំចំណាយពេលវេលាទៅមិនមែនថាឆ្នាំដល់អសតដតីវាមិនស័ក្តិសិទ្ធិទេវាមិនប្រកែទេក៏ប៉ុន្តែសូមមេត្តាងាកមកប្រើអានឹងវាអត់មានប៉ះពាល់ដល់យើងលេបទៅក្ពះពោះវៀនអីទេវាគ្រាន់តែយើងលេបតាមជីបចរតែប៉ុណ្ណឹងប៉ុន្តែលឺពួកម៉ាក់កថាវិជាបច្ចេកវិទ្យារបស់ណាណូជប៉ុននឹងវាជម្រាបលឿនទៅក្នុងសរសៃឈាមនឹងឲ្យចូលទៅសរីរៈរាងកាយយើងដែលធ្វើឲ្យយើងមានបន្សាបនៅការចុកចាប់នឹងហើយវាធ្វើឲ្យសរសៃទាំងឡាយវារត់ទៅសភាពដើមវាធ្វើឲ្យសារពាង្គកាយយើងវាស្មើមកវិញណៃបានថាសូមខមមិនសូមជូនទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សូមមេត្តាប្រើធ្វើមិច្ស្រីដូចខ្ញុំចោះវាមិនខុសបំណងទេយើងខ្ញុំមានសេវាកម្មដឹកជញ្ជូនទូទាំង25ខេត្តក្រុងដែលឥតគិតថ្លៃក្រែមហ្វមិច3មិនបាច់លេបមិនបាច់ផឹកនិងមិនបាច់វះកាត់គឺបងប្អូនគ្រាន់តែលាបតាមសរសៃជីបចរតែប៉ុណ្ណោះ